មាសមាសសើមៅអូមាសសមៅមាសសាម៉ាំបាទបាទមាសសមនទេបាទបាទដើរតួជាកំឡោះអូឡាយីនគឺណូជើងហិចល្អណាហើយជាប់មាននារីខ្លះចូលចិត្តនឹងខ្ញុំណាស់ថាប់ណាណាអាយ៉ាអីអូថាមិនតាន់រួចពីមាត់ផងហិចគូដើយមួយផ្លាច់ស្អាតផងមកបើអញ្ចឹងកុំអោយអន់ពេកខ្ញុំត្រូវតែជួននាងផ្លិតវិញអាយយត្រូវកែកំណងបងសំឡាញ់ថ្ងៃនេះស្អាតណាស់មកមកត្រូវតែអញ្ចឹងបងសំឡាញ់យ៉ាងណីទៅកែប្រលឹងបាក់លងហើយឬបងបងឯងមានប្រពន្ធណែបងនេះហើយជាកំឡោះអលាយីនប្រកាសមែនណាអូនអើយអូនអើយ
กมขังไอโอนโสมเมียชวนนวลเนียงกมให้เห็นหน้าบัวบ้องแปดใจเห็นหน้าบัวบ้องแปดใจสมแต่ใจใจกมโยงผู้สางอ้อน้อยเอ้ยหาบ่อนตับก็มาเงี้ยงี้หาบ่อนจะมาอับมาเงี้ยงี้จังตั้งนั่งตรงนี้เอาใจเนี่ยคมปวงเอ้ยพี่อ่อน้อยเอ้ยI'm not afraid to die.
ទេចាំគិតអើសួរសិនម៉ែទូចYeah.
បាយណាស់ຕ້ອງຕົ້ມជាងពីក៏ຕ້ອງបាក់ម៉េI'm not afraid to die.
្រុងអូនទៅអបតាមចេញអបតាមចេញកំពុងតែរីកំពុងតែរីមានគេចូលបាញ់ខ្លួនអូននឹងបងនៅទាន់បាក់ត្រាច់មានគេចូលកាច់មានគេចូលកាច់ពីត្រុងអូនទៅបងក៏ចែងវិសបងក៏ស្ទាត់តែបងនៅឆោតត្រង់ចាចាចាសូមអូនអាណិតប្រាប់ផងជីវ៉ាធ្វើជើងយ៉ាងណាទើបត្រូវចង់វាងរួមចាចាចាពិបាកម្លេះទេអោស្រងមីមេបងនៅតែភ័ន្តមិនដែលឃើញសោះ
បាច់រាប់រយពាន់បងមិនដែលផន់ល្ងងតែមួយនឹងបងក៏ចែងវិសបងក៏ស្ទាត់តែបងនៅឆោត្រង់ចាចាចាសូមអូនអាណិតប្រាប់ផងជីវ៉ាធ្វើជើងយ៉ាងណាទើបត្រូវចង់វាងរួមចាចាចាពិបាកម្ល៉េះទេអោត្រង់មីមេបងនៅតែផន់មិនដែលឃើញសងក្បាច់រាប់រយពាន់បងមិនដែលផន់ល្ងងតែមួយនឹងThank you.